ក្តៅក្តៅថ្ងៃនេះក្រសួងសុខាភិបាលបានប្រកាសពីការស្លាប់របស់ពលរដ្ឋខ្មែរចំនួន3នាក់ដែលស្លាប់ដោយសារជំងឺកូវីដ -19 សេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលស្ដីអំពីករណីស្លាប់ជនជាតិខ្មែរចំនួន3នាក់ដោយសារជំងឺកូវីដ -19 ដែលក្នុងនោះមានបុរសអាយុ55ឆ្នាំម្នាក់ស្ត្រីអាយុ83ឆ្នាំម្នាក់និងស្ត្រីអាយុ81ឆ្នាំម្នាក់ពួកគាត់ទាំងបីនាក់នេះគឺពិតជាស្លាប់ដោយសារជំងឺកូវីដ -19 ក <mí> ្រុមសន្តិសុខកាប់បាននៃប្រតិជនាចកម្ពុជាសូមជម្រាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបថាជួងតាមប្របាយការណ៍ករណីទី1ពីមន្ទិព8មត្តភាពខ្មែរសវិទបានដូចថាបរោះជនជាតិខ្មែរវ័យ55ឆ្នាំម្នាក់ដែលរស់នៅសង្កាត់ផ្សារថ្មី2ខណ្ឌកោរិទ្ធីភ្នំពេញបានចូលសម្រាប់នៅមន្ទិព8មត្តភាពខ្មែរសវិទនៅថ្ងៃទី11ខែមេសាឆ្នាំ2021វេលាម៉ោង22:00និង ៥នាយកបន្ទាប់ពីទទួលបានលទ្ធផលវិជ្ជមានកូវីដ -19 ជាមួយនឹងស្ថានភាពហត់និងហ컥ខ្លាំងដែលតម្រូវឲ្យក្រុមគ្រូពេទ្យជួយសង្គ្រោះបន្ទាន់តាមលក្ខណៈបច្ចេកទេសដោយការវិវត្តអ្នកជំងឺពីមួយថ្ងៃទៅមួយថ្ងៃកាន់តែធ្ងន់ធ្ងរឡើងរហូតដល់ថ្ងៃទី18ខែមេសាឆ្នាំ2021នេះតម្រូវឲ្យក្រុមគ្រូពេទ្យប្រើម៉ាស៊ីនជំនួយផ្លូវដង្ហើម ទុបបីក្រុមក្រព៉េតបានខិតខំយ៉ាងចិត្តធ្ងន់ដាក់ជួយសង្គ្រោះតាមលក្ខណៈបច្ចេកទេសយ៉ាងណាក៏ដោយក៏នៅតែមិនអាចជួយសង្គ្រោះអ្នកជំងឺបានហើយគាត់ក៏បានស្លាប់បាត់បង់ជីវិតនៅថ្ងៃទី21ខែមិថុនាឆ្នាំ2021វេលាម៉ោង16:30នាទីរាជធានី។ចំពោះករណីទី2ចែងអំពីមន្ត្រីពេទ្យកាលាម៉េតបានដឹងថាស្ត្រីជនជាតិខ្មែរវ័យ83ឆ្នាំម្នាក់រលូវសង្កាត់ផ្សារកណ្ដាលខណ្ឌដូនពេញរាជធានីភ្នំពេញបានចូលសម្រាប់ ជាបាលនៅថ្ងៃទី8ខែមាតកាលម៉ែតកัปតិ៍ថ្ងៃ21ខែមីសាឆ្នាំ2021វេលាម៉ោង13:20នាទីរសៀលជាមួយនឹងស្ថានភាពហត់ដង្ហក់ខ្លាំងនិងស្ទះផ្លូវដង្ហើមដែលតម្រូវឲ្យក្រុមគ្រូពេទ្យជួយសង្គ្រោះបន្ទាន់តាមលក្ខណៈបច្ចេកទេសនិងយកសំណាកទៅវិភាគលទ្ធផលបញ្ហាការវិជំនាមកូវីដ -19 ដោយសារស្ថានភាពអ្នកជំងឺធ្ងន់ធ្ងរដែលធ្វើឲ្យអ្នកជំងឺស្លាប់បាត់បង់ជីវិតនៅវេលាម៉ោង14:00នាទីរសៀលចំពោះករណីទី3ចេញពីមន្ទីរពេទ្យជ័យជំនះ បានរាយការណ៍ថាស្ត្រីជនជាតិខ្មែរអាយុ81ឆ្នាំរស់នៅក្រុងទឹកខ្មៅខេត្តកណ្ដាលបានចូលសម្រាកនៅមន្ទីរពេទ្យបង្អែកជ័យជំនះនៅថ្ងៃទី14ខែមីនាឆ្នាំ2021វេលាម៉ោង5:30នាទីល្ងាចក្នុងស្ថានភាពហត់ដង្ហើមខ្លាំងបន្ទាប់ពីទទួលលទ្ធផលតេស្តវិជ្ជមាន COVID-19 ដោយសារស្ថានភាពនេះជំងឺធ្ងន់ធ្ងរពីមួយថ្ងៃទៅមួយថ្ងៃដែលតម្រូវឲ្យក្រុមគ្រូពេទ្យជួយសង្គ្រោះភ្លាមៗតាមលក្ខណៈបច្ចេកទេស room ទាំង5ម៉ាស៊ីនចំនួនផ្លូវទាំង5ផងនោះក៏បន្តតែ នៅតាមបន្ទាយជួរចងគ្រោះអ្នកជំងឺបានគាត់ក៏បានស្លាប់បាត់បង់ជីវិតនៅថ្ងៃទី21ខែមីនាឆ្នាំ2021វេលាម៉ោង9:00និង10:00នាទីព្រឹកការសាណ្ឋានរបស់ក្រុងព្រះពេតបរិយជនចិត្តខ្មែរនិងស្ត្រីជនចិត្តខ្មែរ យ៉ាងបីអ្នកកាន់លើពិតជាបានស្រង់បានបងជីវិតដោយសារវិបត្តិផ្លូវទាំងហើមសួយសារូវធ្ងន់ធ្ងរនឹងរលាកសួតទាំងខាងខាំងធ្ងន់ធ្ងរដោយសារជំងឺដែលបានដាល់មកពីវីរុសកូវីដ19ក្រសួងសុខាភិបាលសូមចូលរួមចំណែកសោកស្ដាយយ៉ាងពន់ពេកនឹងសូមចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំជាទីបំផុតសម្រាប់ក្រុមគ្រួសារដែលសោកអស្ច័យទុតិយបានជំរាបជូនកាន់លើនេះសូមសាធារណជនមេត្តាជ្រាបជាព័ត៌មានថ្ងៃទី22ខែមេសាឆ្នាំ2021ក្រសួងសុខាភិបាល បាទអង្គប្រមុខពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទនេះគឺជាសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលស្តីពីករណីជនជិតខ្មែរចំនួន3នាក់ដែលបានស្លាប់ដោយជីវិតដោយសារជំងឺ Covid-19 បាទហើយខ្ញុំបាទក្រសួងចូលរួមសោកស្ដាយយ៉ាង pon ពេកចំពោះក្រុមគ្រួសារនៃសពផងដែរនិងសូមអរវិញ្ញាណក្ខន្ធរបស់ពួកគាត់ទាំង3នាក់បានទៅកើតនៅក្នុងឋានសុខទេវភពកុំបីឃ្លៀងឃ្លាតឡើយបាទហើយចំពោះអត្តបាតព័ត៌មាននេះខ្ញុំបាទសូមបញ្ជាក់តែប៉ុណ្ណេះជូនព្រះអង្គប្រមុខពុកម៉ែបងប្អូនទាំងអស់ឲ្យមានសុខភាពល្អស នឹងជាផុតពីជំងឺ Covid-19 ឲ្យបានគ្រប់គ្រគ្រប់គ្នាផងដែរបាទខ្ញុំបាទសូមអរគុណសូមគ្រត់លា